ស្នេគជនជាទីគោរពសមិទ្ធលោកអ្នកនាងតទៅជ្រាបពីស្ថានភាពកូវីដ -19 នៅសហរដ្ឋអាមេរិកជាបន្តដោយក្នុងរយៈពេល24ម៉ោងកន្លងទៅមនុស្សជាង53400នាក់បានឆ្លងកូវីដ -19 ខណៈអ្នកជំងឺ294នាក់បានបាត់បង់ជីវិតនៅទូទាំងសហរដ្ឋអាមេរិកនាថ្ងៃពុធទី24ខែសីហាឆ្នាំ2022 នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សសរុបចំនួន53,456អ្នកផ្សេងទៀតបានឆ្លងជំងឺកូវីដ -19 ខណៈអ្នកជំងឺចំនួន294អ្នកបានស្លាប់ដូចក្នុងរយៈពេលដូចគ្នានៅទូតាំងសហរដ្ឋអាមេរិកនេះបាទតាមការដកស្រង់ទៅនៃចេញពីគេហទំព័រ Worldometer នៅថ្ងៃពុធទី24ខែសីហាឆ្នាំ2022ក្រោយការបូកសរុបទៅនៃបញ្តាមខាងលើនេះនាំឲ្យចំនួនករណីឆ្លងជំងឺកូវីដ -19 សរុបនៅទូតាំងសហរដ្ឋ អាមេរិកបានកើនឡើងដល់95លាន537,994ករណីនៅក្នុងនោះគឺមានអ្នកស្លាប់សរុបចំនួន165,416អ្នកនិងអ្នកជិះសាស្បាយឡើងវិញគឺមានចំនួន91លានអ្នកសម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីនៃសហរដ្ឋអាមេរិកគឺមានចំនួនជាង332លានអ្នក ບໍລິສັດ Mekongland ບ່ອງປະຈຳខែຈັບ2400ဒေါ်လာឡើងទៅບໍລິສັດ Mekongland ផ្ດໍາຊີວິດລີກລີຍនិងໂຊກໄຊនៅទីນີ້